សាកបុណ្យមីគួរឲ្យជ្រះថ្លា ថ្ងៃព្រះសាស្តាសម្មាសម្ពុទ្ធប្រសូតចក្រស្អាតបរិសុទ្ធវិសេសបំផុតនៅក្នុងលោកា វិសាខបុណ្យមី ថ្ងៃទ្រង់ត្រាស់ដឹង ដែលទ្រង់រំពឹងបច្ចយាការបច្ចុសម័យព្រះតីស្រស់ថ្លា ត្រាស់ជាសម្មាសម្ពុទ្ធក្នុងលោក វិសាខបុណ្យមី ថ្ងៃទ្រង់និព្វានសត្វសែនកោតលៀនមកច្រើនកកោក្រាស់ក្រែលត្រៀបត្រាភៈតទឹកជោគនាំគ្នាសោយសោកស្ដាយព្រះសាស្តា វិសាខបុណ្យមី ថ្ងៃព្រះទ្រង់ត្រាស់បញ្ជាក់យ៉ាងច្បាស់បច្ឆិមវាចា ថាកុំប្រមាទរៀងរាល់រូបាចម្រើនបញ្ញាតាមព្រះមុនី វិសាខបុណ្យមី មានន័យខ្លាំងណាស់បរិស័ទក្មេងចាស់គួរខំសម្ភី ស្រោតរូតស្រស់ស្រួល ស្ដាប់ព្រះធម្មី ក្រុមពួកសង្ឃជីបានពោលសម្ដែង វិសាខបុណ្យមី កំចាត់ងងឹតដែលមានក្នុងចិត្តឲ្យភ្លឺចិញ្ចែង លោភៈទោសៈមោហៈស្ដែងស្ដែងពន្លឺសូរសែង ប្រទីបបញ្ញា